បានកាយទេជឿខ្ញុំទៅចោះរឿងស្នេហ៍ស្រេចតែបញ្ញាយើងទេទៅបានប្រឆាប់ណាមិនជឿខ្ញុំមិនជឿថៃក៏មិនជឿខ្ញុំធ្លាប់រកស្នេហ៍ដែរតែអត់បានការទេវាមិនឈ្នះស្និតទេមិនឈ្នះឯចង់ស្អែណែតែសន្តិបើថាក្រាន់បើឯងបង្ក្រាបពួកនារីទាំងអស់នោះបានទេឲ្យតែហ៊ានប៉ះតុកតានេះឥឡូវបើមិនស្រេចទៅខ្ញុំមិនជឿឡូយើពួកវាចង់ដាក់ស្នេហ៍យើងវើយអញ្ចឹងយើងកុំចូលទៅអីមិនបានទេខ្លាចស្អីយើងទៅជឿអីអាស្នេហ៍នោះយើងត្រូវលោជាមួយវាមកចាំវិញទៅបានប៉ិតមែនហើយត្រូវហើយធ្វើវាម្ដងទៅបានណាតិចលោស្នេហ៍នោះឆុតទៅវាមិនអាចឆុតបានដោយឯងថាទេប៉ិតមែនហើយអេគេមកដល់ហើយឆាប់ទៅបើកទ្វារភ្លាមអោគឺអ្នកនាងនេះសុំអញ្ជើញបាទសុំអញ្ជើញអញ្ជើញអញ្ជើញបាទអញ្ជើញថ្ងៃនេះលោកគួរសមនឹងខ្ញុំណាស់ម្តើសង្ស័យទៅដាក់អន្ទាក់ខ្ញុំទៀតហើយសង្ស័យទៅយកវីស្គីនិងគ្រឿងខ្លែមកដាក់អន្ទាក់ទៀតហើយពួកខ្ញុំមិនមែនអាក្រក់ដល់ថ្នាក់ហ្នឹងទេខ្ញុំមិនដឹងលេសអក្សរអក្រក់ដាក់មុខទេហើយកុំតមាត់បានទេអ្នកនាងសុំអញ្ជើញមើលតុក្កតានេះល្អទេស្អាតស្អាតមែនសុំមើលបន្តិចបានទេអូអញ្ជើញអញ្ជើញស្អាតណាស់ខ្ញុំមិនដែលឃើញតុក្កតាស្អាតបែបហ្នឹងទេសុំមើលបន្តិចមើលអើយស្អាតមែនវើយអ្នកឲ្យគ្នាមើលបន្តិចអាយ៉ាស្អាតណាស់ណែគ្មានអីគួរចម្លែកទេវ៉េគ្មានអីគួរចម្លែកចង់ដឹងចាំតែមើលណែមើលគេមើលមុខឯងបើយើងអត់បានការទៅពួកយើងទុកអាអ្នកស្នេហ៍ឆុតនៅក្រោយម្នាក់ឯងយ៉ាងម៉េចចាំមើលណាអ្នកអោខំដើរក្រោយគេគេឆ្លាញ់អញអញឆ្លាញ់គេឈប់សិនបងសំឡាញ់បងសំឡាញ់ហៅម្ដងទៀតមើបងសំឡាញ់ខ្ញុំស្រឡាញ់តែបងម្នាក់គត់ណែមិនឯងឈួតអញ្ចឹងអូនឯងធ្លាប់ខកចិត្តរឿងស្នេហាទេបានអីខកបើខ្ញុំមិនដែលមានស្នេហាផងបើអញ្ចឹងស្រួលហើយប៉ុន្តែស្រឡាញ់បងក្រែងវាយ៉ាប់ចិត្តណាអូនទោះយ៉ាងណាក៏ខ្ញុំមិនខ្លាចដែរតែសន្តិឯងធ្វើរបៀបមិនត្រឹមត្រូវទេណាឯងចេះអីភ្លើទេរឿងគេស្រឡាញ់គេអែនាងឯងហ៊ានបាយពួកម៉ាក់ខ្ញុំខ្ញុំឈប់ស្រឡាញ់បងសំឡាញ់ខ្ញុំស្រឡាញ់បងអើមិនក៏លោកឯងអោបខ្ញុំអញ្ចឹងណែឯងថាគេអោបមិនមិនឯងទៅអោបគេណាបងទេទេខ្ញុំគ្មានអោបណាទេឯងទៅអោបគេខ្ញុំឃើញច្បាស់ភ្នែកខ្ញុំអត់អោបណាទេបងសម្លាញ់សាកសិទ្ធមែនឲ្យខ្ញុំសុំមួយផងមិនអោយទេត្រូវតែយើងម្នាក់ឯងទៅបានបានហេអញ្ចឹងមិនកើតឲ្យខ្ញុំមួយផងនោះធ្វើមិនកើតមិនកើតយ៉ាងម៉េចឯងត្រូវយកទាំង4ហេបងឯងគិតប៉ាវទាំង4ណា4មិន4កុំរញ៉េរញ៉ៃនាងទាំងអស់គ្នាមកតាមយើងភ្លាមលបងឈប់សិនលោកស្រឡាញ់ខ្ញុំទេខ្ញុំស្រឡាញ់បងឯងជាងគេខ្ញុំស្រឡាញ់បងឯងជាងគេខ្ញុំស្រឡាញ់បងឯងជាងគេបងឯងត្រូវទៅស្រឡាញ់ខ្ញុំមុនស្នេហ៍អីក៏ឆុតសម្មើម្លេះណោះឆុតមែនអស់លោកដែលរៀនមុនស្នេហ៍ទេអត់ទេលោកខាងណេះចេះទេបាទអត់អត់អត់ចេះបាទរបស់ពួកម៉ាក់លោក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 កាន់យកទាំងអស់ហ្មងណាហើយចូលទៅពិនិត្យមើលសិនមិនបានតោះតោះតោះនាងអើយកុំមកធ្វើបាបខ្ញុំទៀតខ្ញុំរៀងចាលហើយពួកកំមុំកំមុំអស់នឹងចេញតែក្រៅវិញអស់ហើយហីសើចអីរងឆៃអេលោកគូឆៃអេលោកបងម៉ាប់ខ្ញុំទៅតែបានទទួលទូរស័ព្ទពីលោកនីរងឆៃគាត់ហៅខ្ញុំឲ្យទៅតាកតឹងនឹងលោកជៀនមានគេប្រាប់ថាមានរឿងសំខាន់ត្រូវរាយការណ៍ជូនប៉ូលីសមិនបានទេលោកមើលមកខ្ញុំឲ្យច្បាស់ទៅក្នុងខ្សែភ្នែករបស់ខ្ញុំឥឡូវមានតែរូបខ្ញុំមួយផ្ទាល់ទេមិនមែនទេលោកមើលមកខ្ញុំឲ្យច្បាស់ទៅខ្ញុំចង់ដឹងថាមនុស្សម្នាក់ដែលត្រូវក្លាហានឥឡូវខ្លាយទៅជាកំសាកវិញមិនមែនកំសាកទេតែខ្ញុំមិនចង់ចាញ់បោកគេហើយក៏មិនមែនកូនអុករបស់គេដែរល្អនៅពេលណាដែលខ្ញុំត្រូវការកម្លាំងជំនួយគឺរូបលោកខ្ញុំត្រូវការលោកណាស់តែខ្ញុំក៏អន់ចិត្តណាស់ដែរមិនអីទេភារកិច្ចលើកនេះខ្ញុំសុខចិត្តពលីជីវិតក៏បានដែរប៉ុន្តែខ្ញុំសូមបញ្ជាក់ជូនលោកថារឿងលោកស្រឡាញ់ខ្ញុំវាជារឿងផ្សេងហើយលោកជួយខ្ញុំម្ដងនេះទៀតខ្ញុំព្រមស្រឡាញ់លោកក៏វាជារឿងផ្សេងដែរ
ลูกตรกระบานสรวยเต้ลูกกระบานสรวยเต้นี่จะมนต์เต้นะจ้าเดี๋ยวมาไอ้มาตามพี่ยมเดือนละสอนทำไมฉับจูนก็เติมตีไปเพลียมมันบัดปีเกสลับให้เพียร์กิจเลิกนี่ออกลูกบําเป็นบานหล่อนนะแต่กูไอ้สดายเวียนสอลดานคลับบานขยมเตรียมจัดการมันต่อระทีดมันใบเตเรื่องโต้ตายนี่ตุกไอ้ปุ่ยยังจัดการบานให้ขยมจ้องไอ้ปุ่ยลูกอันเจนจากฮ่องกงดำไปตามสำลับมนุษย์มันแน่ชมวลลิวยินฟู
ตีนี้มีไอกระซ่าสำหรับกำจัดเบียอ๋อโลกอันเจด